ស្វាគមន៍មកកាន់ជីវិតនៃខ្យល់តែសំណាងត្រីមេផ្ទះចានស៊ីចូលខ្លួនទៀតហើយថ្ងៃនេះមកធ្វើស្រាឡុងសាញ៉ាំទៀតហើយដោយសារតែប្តីទៅផ្សារទៅទិញនំប៉ាវញ៉ាំខ្លួនឯងហ្នឹងគេឃើញស្រាឡុងសាគេទិញមកឲ្យប្រពន្ធញ៉ាំទៀតដឹងតែប្រពន្ធចូលចិត្តហ៎ហើយហាន់ទៅសក់ខ្វាច់ៗមកចាំការទៀតទុកមកយើងរៀបចំគ្រឿងផ្សំគ្រឿងផ្សំខ្ញុំដាក់ខ្ញីដាក់ពី3ចំណិតចឹងមកហើយបន្ទាប់មកទៀតខ្ញុំមានម្ដេងខ្ញុំដាក់ម្ដេងហ្នឹងខ្ញុំដាក់តំកូនដុំទេដោយសារតែខ្ញុំអត់សូវចូលចិត្តក្លិនម្ដេងអីម៉ាណាតមកទៀតមានគល់ស្លឹកគ្រៃនិងស្លឹក្រូចសើចគ្រឿងអស់ហ្នឹងគឺសិតតែខ្ញុំដាក់នៅខាងកកហើយខ្ញុំមានវីដេអូមុនមុនដែលខ្ញុំហាន់គ្រឿងចឹងចឹងយកដាក់ក្នុងថង់ហ្នឹងឲ្យដាក់សារទុកក្នុងទូទឹកកកអីចឹងហើយនេះម្ទេសពាន់ឆ្នាំខ្ញុំអូយព្រមងាយអស់ទេដោយសារអត់សូវចូលចិត្តញ៉ាំហឹរហ៎ដល់ពេលចឹងម្ទេសទុកបានយូរមែនតើហើយឥឡូវមកដាក់ម្ទេសហាវ៉ៃម្ដងម្ទេសហាវ៉ៃខ្ញុំដាក់តាមបន្តិចឯដែរតែខ្ញុំដាក់មកល្មមអីចឹងណាខ្ញុំញ៉ាំហើយខ្ញុំមានខ្ទឹមខ្យល់ខ្ទឹមខ្យល់ខ្ញុំដាក់បន្តិចឯដែរនិយាយទៅរក្សាគ្រឿងក្រៅបន្លែប្លុកអីហ្នឹងនៅក្នុងទូទឹកកកគឺយើងពេលយើងប្រើយើងយកមកដាក់មកលឿនហ្មងយើងមិនបាច់ចាំហាន់អីផ្សេងទៀតឥឡូវយើងមកធ្វើស្រាឡុងសាយើងម្ដងកូនកងនេះធ្វើដូចតែម្ដងទេបងប្អូនអ្នកមានអីចម្លែកទេដោយសារតែខ្ញុំធ្វើពី3វីដេអូអីគ្រឿងធ្វើបកងនេះហ្នឹងដែរដែរហ្នឹងពេលខ្លះអ្នកមើលតែមើលដែរដែរមហូបដែរដែរដូចបានមកខ្ញុំអីគាត់ថាកូននេះអត់មានធ្វើមហូបអីប្លែកចឹងធ្វើមហូបដែរដែរហ្នឹងធ្វើម៉េចទៅបើញ៉ាំហងថ្ងៃញ៉ាំតែមហូបដែរដែរហ្នឹងឥឡូវយើងមកដាក់គ្រឿងយើងមកមានគល់កៃម្ដេងហើយខ្ទឹមខ្យល់អីហ្នឹងយើងដាក់មកមុនមកហើយយើងកូរត្រឡប់កូរត្រឡប់ឲ្យវាចូលជាតិគ្នាអីចឹងមកយើងមកថែមគ្រឿងគ្រឿងខ្ញុំថែមដំបូលរ៉ូឌីខ្ញុំថែមប៊ីចេងអីចឹងទៅនិយាយទៅតាមចំណង់ចំណូលចិត្តរៀងៗខ្លួនអីចឹងហើយខ្ញុំថែមទឹកប្រឡាក់សាច់បន្តិចតបមកទៀតខ្ញុំថែមប្រេងខ្យងបន្តិចដែរតាមខ្ញុំក៏ចេះចង់ឲ្យខ្ញុំធ្វើម្ហូបអីប្លែកៗអីចឹងណាកុំឲ្យធ្វើម្ហូបដែរដែរតែធ្វើមិនមកខ្ញុំនេះខ្ជិលចូលចិត្តធ្វើអាណាម្ហូបណាស្រួលស្រួលហើយទៅមួយទៀតអត់ចេះទៀតហ្នឹងអត់ចេះធ្វើអាម្ហូបណាបាក់បាក់ចេះអាស្រួលស្រួលណាតបមកខ្ញុំថែមប័របន្តិចដើម្បីវាមានក្លិនកាន់តែឈ្ងុយទៀតណាហើយបន្តមកទៀតដាក់ឲ្យត្រសក់យើងចូលមកហើយចាក់ទឹកចូលបន្តិចមកហើយមកងាស់វាងាស់ឲ្យវាធ្វើម៉េចឲ្យវាផុយត្រសក់ហ្នឹងត្រសក់ហ្នឹងគឺកាន់តែផុយកាន់តែលួយកាន់តែឆ្ងាញ់ហើយបន្តមកទៀតខ្ញុំថែមម្ទេសហាវ៉ៃហើយនិងម្ទេសក្រហមចូលណាពេលដែលថែមម្ទេសថែមអីចូលត្រឡប់តាពីប្រជុំអីទៀតមកបានហើយម្ទេសហាវ៉ៃខ្ញុំថែមក្រោយគេដោយសារតែខ្ញុំចង់ឲ្យវាលួយខ្លាំងពេកហើយបន្ទាប់ពីឆ្អិននេះហើយដាក់តែស្លឹកខ្ទឹមអីមកថែមពីក្រោយមកគឺហើយត្រឡប់តាពីប្រជុំរួចជាការស្រេចនិយាយមែនអត់ឈ្ងុយផ្អាតដល់ថែមផ្អិនហ្នឹងនិយាយមែនតាតបពីឆ្អិនហើយយើងចាំការទៀតខ្ញុំមកដួសដាក់ចានមកតែដួសដាក់ចាននិយាយមែនមានតួឆ្នាំនេះមកនេះខ្ញុំពងដួសដួសដួសដែលខ្ញុំមករុញចានអើយយ៉ាប់ដែរដល់ពេលអញ្ចឹងមានតែឥឡូវមកដួសបកងយើងប្រហើយអីចឹងមកអូយឡើងតំណមែនតើនិយាយមែនរសជាតិគឺកប់សេរីហើយបាច់ឆ្ងល់ថាថៃបើខ្ញុំចូលចិត្តញ៉ាំហ៎ហើយធ្វើវីដេអូដែរដែរដែរហ្នឹងព្រោះខ្ញុំអត់ចេះធ្វើម្ហូបផ្សេងទេចេះតែធ្វើម្ហូបដែរដែរហ្នឹងឯងដូចដេញវីឡុកវីឡអីចឹងណាតែនេះលទ្ធផលលេងវីឡុកវីឡមិនដែរមើលទៅតំណអត់នេះខ្ញុំយកស្រោមដៃយកមកពាក់ដើម្បីញ៉ាំ